ផ្លូវយើងឲ្យទៅកាន់សាលារៀនណាពេលនេះគឺយើងបានមកដល់ភូមិរបស់ពួកគាត់ហើយអស់លេងហើយអស់លេងបើអូទេសភាពស្អាតមែនទាំងអស់នេះបានដល់សាលាហើយបាទនេះគឺពួកគាត់ទៅចាំនៅទីនេះបាទនេះយើងដល់ដូចគ្នាដែរនេះសភៅបាទនេះសនំចប់ទុកលបហ៎លបបាទនេះសិតទៅប្រុកបាទប្រុកមកដល់នៅសម្ភារៈសិក្សាដល់យើងបាទហើយមួយទៀតពាក់ព័ន្ធនឹងអាណាព្យាបាលផងដែរវគ្គសិក្ខាសាលាញឹកទៅវាមានការហកខាននៅព្រៃ1 2 3ហើយឡាទៅទីនេះបាយមកទៅស្រាប់ហើយនេះបាយមិនចប់ទៀតទេរៀបចំខ្លួនដើម្បីទៅបំពេញបេសកកម្មនៅឯព្រំប្រទល់ខេត្តសៀមរាបនិងខេត្តព្រះវិហារដែលខ្ញុំទៅលើកនេះគឺយកសម្ភារៈសិក្សានិងអាហារចំណីចំណុកមួយចំនួននិងភ្លើងអំពូលសូឡាអាគុយ converter អីហ្នឹងគឺទៅជូនបងប្អូននិងក្មួយៗនៅតំបន់ដាច់ស្រយាលមួយនេះហើយយើងចេញពេលព្រឹកហ្នឹងគឺខ្ញុំកំងនំប៉័ងគាត់100ដើមទៀតដើម្បីយកទៅចែកពួកគាត់ញ៉ាំសិនដោយសារពួកគាត់ត្រូវចាំយើងដល់ល្ងាចដោយសារផ្លូវក៏រៀងឆ្ងាយដែរហើយពេលនេះគឺក្រុមរបស់ពួកយើងគឺបានជួបជុំគ្នាយើងចេញដំណើរតាមនេះទៅគឺយើងអត់បានជិះតាមផ្លូវដីច្រើនទេគឺយើងជិះតាមផ្លូវកស៊ូខ្លះដីក្រហមខ្លះដើម្បីឲ្យបានឆាប់ទៅដល់គោលដៅរបស់យើងមុនថ្ងៃរៀបលិចដូច្នេះផ្លូវរយៈចម្ងាយដែលយើងជិះទៅនេះក៏ឆ្ងាយគួរសមដែរចំណែកផ្លូវវិញទៀតសោតគឺថាឡើងភ្នំចុះភ្នំហើយសម្បូរទៅដោយថ្មអញ្ចឹងយើងជិះធ្វើការប្រុងប្រយ័ត្នដែរចំពោះការធ្វើដំណើរទៅគោលដៅរបស់យើងហ្នឹងហើយយើងកំពុងតែរូតរះដើម្បីឆាប់ទៅដល់គោលដៅរបស់យើងឲ្យបានទាន់ពេលវេលាហើយដោយបងប្អូនឃើញផ្លូវអញ្ចឹងគឺយើងត្រូវឡើងតាមភ្នំហើយផ្លូវនេះគឺថាសម្បូរថ្មមែនទែនហើយខ្ញុំក៏ចូលចិត្តជិះផ្លូវប្រភេទហ្នឹងដែរណាមួយគឺយើងសប្បាយចិត្តនៅពេលដែលយើងបានទៅជួយពួកគាត់នៅហ្នឹងដែលពួកគាត់កំពុងតែរងចាំថាលើកនេះគឺជាលើកទី1សម្រាប់ខ្ញុំដែលបានមកដល់ផ្លូវនេះមែនប៉ុន្តែមានអារម្មណ៍ថាដូចបានឆ្លងកាត់ផ្លូវនេះរួចម្ដងមកហើយប៉ុន្តែគឺមិនមែនទេហើយផ្លូវដែលយើងជិះកាត់តាមហ្នឹងគឺថាមានចំការចេកមានចំការដំឡូងរបស់អ្នកភូមិគាត់នៅទីហ្នឹងហើយយើងជិះចូលទៅកាន់ភ្នំបាទគឺយើងដល់ជើងភ្នំហើយពេលនេះគឺយើងត្រូវការចុះកាត់តាមជ្រោះតាមអូអីហ្នឹងដើម្បីឆ្លងទៅដល់ផ្លូវមួយទៀតគឺយើងត្រូវឡើងភ្នំតែម្ដងអញ្ចឹងបងប្អូននឹងបានឃើញទិដ្ឋភាពមួយនេះគឺយើងកំពុងតែធ្វើដំណើរឡើងទៅលើភ្នំហើយបើនិយាយពីកម្ពស់វិញគឺថាខ្ពស់ខ្លាំងមែនទែនបើសិនជាបងប្អូននៅទិដ្ឋភាពមួយនឹងជាក់ស្ដែងណាគឺគ្នាយើងព្យាយាមមិនឡើងឲ្យដល់ទៅលើភ្នំនឹងតែម្ដងហើយចំពោះខ្ញុំវិញគឺបទពិសោធន៍នៃការឡើងភ្នំបែបនេះក៏បានឆ្លងកាត់ខ្លះៗដែរប៉ុន្តែមិនមែនជាអ្នកអាជីពអីទេគ្រាន់តែថាយើងអាចជិះទៅបានដោយមិនមានគ្រោះថ្នាក់អ្វីទេបងប្អូនឃើញពីនេះគឺពាក់កណ្ដាលភ្នំគឺខ្ញុំឡើងនេះគឺកំពុងតែធ្វើដំណើរឡើងទៅខាងលើហើយដូចឃើញមេកានិករបស់យើងគឺគាត់រៀបចំនឹងឡើងមកដែរហើយនេះគឺគាត់ចេញមកហើយបាទរបស់គាត់ KTM គឺថាជិះស្រួលមែនទែនណាបើយើងគិតអំពីកម្ពស់នៃភ្នំនេះគឺខ្ញុំក៏មិនអាចគណនាបានដែរដឹងថាខ្ពស់សម្រាប់ខ្ញុំដែលកំពុងតែឡើងនឹងដូចខ្ញុំកំពុងតែជិះហ្នឹងគឺថាភ្ញៀវជនជាតិដែលគាត់ជិះ KTM ហ្នឹងក៏គាត់ជាប់នៅពាក់កណ្ដាលផ្លូវហ្នឹងដែរដោយសារតែថាផ្លូវនេះគឺថាសម្បូរថ្មធំហើយគឺចោតខ្លាំងមែនទែនគឺថាចោតមែនទែនហ្មងណាហើយខ្ញុំឡើងទៅនេះគឺថាយើងប្រើកម្លាំងកាយកម្លាំងចិត្តដើម្បីឲ្យទៅដល់ទីទួលសុវត្ថិភាពនៅលើភ្នំហ្នឹងដើម្បីយើងដាក់ចតុលអង្គុយលេងដកយកខ្យល់បរិសុទ្ធញ៉ាំទឹកអីចឹងទៅហើយបងគឺគាត់ឡើងមកដល់លើមុននេះគឺថាខ្លះណាម៉ូតូគាត់គឺថាហុយផ្សែងណាដោយសារគាត់មូលខ្លាំងពេកប៉ុន្តែគឺអត់អីទេពួកម៉ូតូត្រៃគឺអញ្ចឹងហើយគ្នាយើងកំពុងតែឈប់នេះក៏មិនទាន់ផុតពីចំណោទដែលយើងត្រូវឡើងទៅលើកំពូលភ្នំដែរប៉ុន្តែទីនេះគឺជាទីទួលសុវត្ថិភាពដែលយើងអាចដាក់ចតុលម៉ូតូបានអូស្បាយលេងអូខ្ញុំចូលចិត្តមកបាទ Head and Roll ចូលចិត្តមិនដែរតាក្រែម Nice មិនដែរខ្ញុំសិតអូយ How you feel បងខ្លាំងអើចាក់ឡើងបើអ្នកទាំងអស់គ្នាមើលនៅក្នុងវីដេអូប្រហែលជាអត់សូវចោតមកនេះប៉ុន្តែបើនៅក្រៅឡើងមកនេះម៉ូតូបងខ្លះគឺថាហុយសែងជុកចាំមើលខ្ញុំដើរចុះទៅក្រោមតិចថតអីអ្នកទាំងអស់គ្នាមើលនេះផ្លូវខ្ញុំឡើងមកមិញហ្នឹងអូក៏ដើរឡើងតាមនេះដូចហាត់ប្រាណសភាពរបស់យើងមិនខ្មិចមើលតែសភាពរបស់ខ្ញុំពេលហ្នឹងគឺដឹងហើយផ្លូវនេះគឺអត់មានផុកអត់មានអីទេប៉ុន្តែជាលក្ខណៈ hard enduro ខ្លាំងមកតែគឺមិនស្វ័យទេគឺយើងអាចដើរឡើងដើរចុះបានបាទនៅមានកន្លងតើ
ដោយសារតែផ្លូវភ្នំគឺយើងអាចជិះគៀកគ្នាពេកបានទេអញ្ចឹងយើងត្រូវជិះទៅមុនខ្លះហើយបងគាត់ជិះមកពីខាងក្រោយខ្លះហើយបើតាមផ្លូវលើភ្នំហ្នឹងគឺមានបងពជាការពារនៅហ្នឹងគឺគាត់ចាំប្រាប់ផ្លូវខ្លះដែលយើងត្រូវជិះណាដោយសារមានផ្លូវខ្លះក៏មិនបែកដែរកន្លែងនេះដែលខ្ញុំមានអារម្មណ៍ថាដូចកំពុងតែនៅឧទ្យានជាតិគិរីរម្យដែរហើយម្យ៉ាងទៀតគឺដូចជានៅខាងភ្នំខ្នងផ្សារបើតាមយើងមើលទៅសភាពបែបហ្នឹងណាប៉ុន្តែនេះមិនមែនទេគឺជាទឹកដីនៃខេត្តសៀមរាបដែលជាប់ព្រំប្រទល់ជាមួយនឹងខេត្តព្រះវិហារដែលយើងកំពុងតែធ្វើដំណើរទៅជួបពួកបងប្អូននិងក្មួយហ្នឹងហើយយើងក៏លេចមកមើលខាងស្ដាំដៃវិញគឺជាផ្លូវដែលយើងកំពុងតែចុះពីលើភ្នំហ្នឹងហើយគឺថាទេសភាពស្រស់ស្អាតខ្លាំងបើសិនជាយើងបានជិះបូករួមជាមួយនឹងខ្យល់រំភើយបរិយាកាសបែបហ្នឹងធ្វើឲ្យយើងនឹកទៅដល់ទស្សនវិជ្ជាមួយហ្នឹងដែលយើងឆ្លងកាត់រួចរាល់ហើយណាហើយបងគឺគាត់បានជិះខាងមុខខ្ញុំនេះដែលខ្ញុំជិះមកពីក្រោយហ្នឹងជួបប្រទះគាត់គឺថាបានគ្នាជា2នាក់គាត់ដែរយើងជិះចុះហ្នឹងគឺថាអូយថ្មធំអ្នកទាំងអស់គ្នាយើងត្រូវប្រយ័ត្នបន្តិចហើយនេះដូចបងប្អូនមើលឃើញអញ្ចឹងណាមានវាស្មៅមានដើមឈើមានអីហើយយើងមើលទៅគឺថាឃើញភ្នំនៅខាងស្ដាំដៃហ្នឹងគឺមួយខាងទៀតដែរហើយយើងចុះទៅមួយអញ្ចឹងទៅយឺតគឺយើងជិះលឿនអត់បានទេគឺយើងត្រូវប្រយ័ត្នដែរដោយសារតែសបូថ្មសូមបញ្ជាក់ទៅកាន់បងប្អូនបន្តិចភ្នំនេះគឺមានឈ្មោះថាភ្នំខ្នងក្រញូងដែលជាភូមិដូនតីដែលយើងធ្វើដំណើរទៅកាន់បឋមសិក្សាហ្នឹងហើយតំបន់នេះគឺថាដាច់ស្រយាលខ្លាំងដែរណាបងប្អូនគឺអត់មានភ្លើងប្រើប្រាស់ទេគឺគាត់ពឹងផ្អែកទៅលើភ្លើងអាគុយភ្លើងសូឡាហើយជាមួយនឹងទឹកភ្លៀងហើយនឹងទឹកអណ្ដូងខ្លះអីចឹងទៅជួបបងពជាការពារ2នាក់ដែលគាត់ចាំយើងនៅជើងភ្នំហ្នឹងហើយគាត់ប្រាប់ផ្លូវយើងឲ្យទៅកាន់សាលារៀនណាពេលនេះគឺយើងបានមកដល់ភូមិរបស់ពួកគាត់ហើយអស់លេងបាទអូទេសភាពស្អាតមែនទេទាំងអស់គ្នាបានដល់សាលាហើយបាទនេះគឺពួកគាត់ទៅចាំនៅទីនេះបាទនេះយើងដល់ដូចគ្នាដែរយ៉ាសិភៅបាទនេះសានំចប់ទុកលបហ៎លបបាទនេះសិតទៅព្រមបាទព្រមមកដល់ទៅសម្ភារៈសិក្សាដល់យើងបាទហើយមួយទៀតពាក់ព័ន្ធនឹងអាណាព្យាបាលផងដែរវគ្គសិក្ខាសាលាញឹកទៅវាមានការហុកខាននៅព្រៃ1 2 3ហើយឡាទៅទីខ្ញុំប្រៃបើទៅស្រាប់ហើយនេះបានមកចប់ទៀតហ៎ពិតជារំភើបមែនទែននៅពេលដែលឃើញខ្មែរចេះសាមគ្គីគ្នាស្រឡាញ់គ្នាបែបនេះសូម្បីតែបងនៅក្នុងក្រុមរបស់យើងក៏គាត់បានទៅជួយលេងអំបុកដើម្បីចែកទៅកាន់បងវីរៈកងទ័ពនិងជនភៀសសឹកផងដែរថ្ងៃរៀបលិចយើងក៏ធ្វើដំណើរត្រឡប់មកផ្ទះរបស់យើងវិញបើនិយាយពីទេសភាពពេលហ្នឹងគឺថាមេឃពុះពេញទៅដោយពណ៌ច្រើនមែនទែនដែលខ្ញុំពិតជាសប្បាយចិត្តនិងរំភើបនឹងទេសភាពបែបហ្នឹងមកកម្រិតទៀតណាហើយបើសិនជាអ្នកទាំងអស់គ្នាបានជិះប្រកាសជាមានអារម្មណ៍ដូចខ្ញុំដែរហើយគឺថាប្លែកភ្នែកមែនទែនប៉ុន្តែតិចទៀតនេះគឺថាដល់មេឃយប់ទៀតហើយអ្វីដែលខ្ញុំសប្បាយចិត្តហ្នឹងគឺមានកូនសិស្សគាត់នៅចាំជូនដំណើរយើងនៅតាមនេះទៀតណាបងប្អូនគឺមិនធម្មតាទេបែបនេះមានអារម្មណ៍ដូចលើកមុនដែលខ្ញុំទៅខាងព្រះខ័នកំពង់ស្វាយណាហើយមេឃចាប់ផ្ដើមយប់ចឹងគឺថាអារម្មណ៍គឺថាប្រហាក់ប្រហែលគ្នាបរិយាកាសរៀងថ្ងៃមុនឃើញភ្លើងម៉ូតូឆ្វេងឆ្វាយបែបនេះមិនមែនគ្នាគេទេសិតតែគ្នាយើងទាំងអស់ណែងដែលយើងវែងផ្លូវពេញព្រៃហ្នឹងឯងដែលយើងចេញមកវិញគឺថាយប់ហើយផ្លូវហ្នឹងក៏រៀងសម្បូរផ្លូវបែកជាពីមដែរហើយបានជួបដល់ផ្លូវចាលជួបផ្ទះរបស់បងដែលគាត់នៅក្នុងព្រៃហ្នឹងណាគឺថា2កន្លែងដែរដែលបានជួបហើយគាត់ប្រាប់យើងឲ្យចេញទៅខាងនោះវិញទៅហើយគ្នាយើងជិះមកគឺថាជួបកន្លែងខ្លះផ្លូវបែកទៀតអញ្ចឹងគាត់ច្រឡំផ្លូវបងប្អូនឃើញទេគឺគាត់ច្រឡំផ្លូវហើយក៏នាំគ្នាបានជិះចុះមកតាមនេះវិញដោយសារផ្លូវរៀងធំនេះគឺថាมันផ្លូវត្រូវបងខ្លះក៏បានដាច់ភ្លើងដាច់អីទៀតអញ្ចឹងខ្ញុំជិះពីក្រៅគាត់ជួយប្រចាំងគាត់ខ្លះទៅប៉ុន្តែគាត់មានអាក្បាលពើកៅពីលើនឹងមើលដែរណាហើយគាត់នៅចាំគ្នាចាំអីខ្លះដោយសារអ្នកដែលគាត់អត់ស្គាល់ផ្លូវអត់ហ៊ានជិះទៅមុនទេដោយសារតែផ្លូវតំបែកជាពីមច្រឡំគឺថាវែងហើយដូចឥឡូវនេះគឺគាត់រោទៅមុខទៀតប៉ុន្តែផ្លូវនេះគឺយើងត្រូវបត់ខាងស្ដាំដៃវិញក្រោយមកគឺយើងបានមកដល់ទីតាំងមួយគឺបងដែលគាត់មកមុន2នាក់នៅមើលនេះanhថតយកបានទៀតបានបងតែខ្ញុំកម្មរហូតខែកដឹកហើយនៅកណ្ដាលព្រៃទៀតគឺរងាហើយអញ្ចឹងយើងប្រកាត់ភ្លើងដើម្បីឲ្យមានភាពកក់ក្ដៅជុំបងហ្នឹងណាគឺថាចាំឡានដែលគាត់បានមកពីក្រោយគឺដោយសារមានចាយគាត់នៅហ្នឹងហើយនឹងមានអូនទូចដែរអញ្ចឹងក៏យើងចាំពួកគាត់សិនឲ្យគាត់មកដល់ទីនេះទើបយើងចេញដំណើរតទៅទៀតហើយខ្ញុំក៏បានចេញដំណើរទៅជុំបងនេះគឺថាអ្នកខ្លះគឺគាត់បានទៅមុនហើយអ្នកខ្លះគាត់នៅជិះតាមឡានរែកអញ្ចឹងទៅកណ្ដាលអាត្រៀតបែបនេះ
គឺថាមេចាប់ដើមតិចហើយយើងទាំងអស់គ្នាមិនថាតែខ្ញុំឬបងទេគឺចាប់ដើមអស់កម្លាំងហើយគាត់ក៏ដួលខ្លះចឹងទៅដោយសារតែយើងជិះពីព្រឹកដល់យប់បែបហ្នឹងហើយផ្លូវឆ្ងាយយប់ចឹងយើងរៀងពិបាកភ្នែកមើលតិចតួចដែរណាប៉ុន្តែគឺអត់អីទេគឺយើងធ្វើមិនព្យាយាមចេញដល់ផ្លូវជាតិហ្នឹងគឺថាម៉ូតូបងអត់មានភ្លើងអីចឹងខ្ញុំជិះពីក្រោយគាត់រ៉ែចឹងទៅប្រចាំងភ្លើងឲ្យគាត់ពីក្រោយណាហើយនេះគឺជាផ្លូវពលានថ្មីគឺយើងបានមកដល់ផ្ទះវិញគឺនៅម៉ោង 11 យប់